ឥឡូវអញសួរហែង ហើយយកថ្លៃទៅដោះនឹងប្រមាណ ហើយឆ្លើយតែប៉ុណ្្នឹងទៅបានហើយ។ អញដឹងឲ្យយកប្រមាណទេ ឯងខ្លាចតែពីការហើយកូនឯងអត់មានទឹកដោះ ឯងរករឿងឯងគិតតអានឹងចឹងមែនអើយ ឯងដែលមានកូនការចឹងមែន ឯងដឹងយកប្រមាណទេ បើយើងក៏ពួកបាក់គ្នាតែលោចេះទៅ7000អីការហើយ អញឲ្យ10000 7000បាទហើយការបបទៅ តែអញឲ្យ10000 អញឲ្យ10000 ការ7000បាទហើយ អញឲ្យ10000 7000 អញឲ្យ10000 បាទហើយ7000 អឺប៉ា មានរឿងអីនិយាយគ្នាតាមសម្រួលប៉ា អញឲ្យ10000 តែកុំមកតែមួយអញអាជាតិ អឺលាក់គីទៅពាំងជប៉ុនរសជាតិដើម នេះលាក់គីទៅពាំងជប៉ុនរសជាតិហឹល ញ៉ាំឲ្យឆ្ងាញ់សិន ចាំនិយាយជើងការមួយអញ។ អឺលាក់គីទៅពាំងជប៉ុនរសជាតិដើមឆ្ងាញ់មែន បើលាក់គីទៅពាំងជប៉ុនរសជាតិហឹលនេះក៏ឆ្ងាញ់ដែរពុក។ ណែបើហូបជាមួយបាយឆ្ងាញ់ណាស់សម្លាញ់ពុក។ អាលាក់គីទៅពាំងជប៉ុនហូបជាមួយបាយក៏បាន ហូបជាមួយបបរក៏បានដែរ ដាក់ជាមួយមីក៏ឆ្ងាញ់ ដាក់ជាមួយស៊ុបក៏ឆ្ងាញ់ និយាយទៅហូបបែបណាក៏ឆ្ងាញ់ដែរ។ អឺឲ្យឆ្ងាញ់មែនតា បើរសជាតិហឹលនេះរត់តែឆ្ងាញ់ ហូបលេងក៏ឆ្ងាញ់ដែរបង។ លាក់គីទៅពាំងជប៉ុនស្រួយឆ្ងាញ់ ញ៉ាំជក់មាត់ អឺឆ្ងាញ់ណាស់សម្លាញ់ យ៉ាប់ហើយចង់យ៉ាប់ទៀត ជាតិយកលាក់គីទៅពាំងជប៉ុន។